ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរអ្នកខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយជាមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាហួចិត្តយូយូជួបគ្នាម្ដងស្រាប់តែសាវិនហ្វីលីបដាក់ចំចំចំពោះទេព្រិនដារោបែបនេះតែម្ដងចាសចាសមនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយជា Subscribe រូបណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរចាសចាសភ្នំពេញដោយដឹកមហាជនបានដឹងរួចមកហើយថាលោកទេព្រិនដារោនិងលោកសាវិនហ្វីលីបសុទ្ធសឹងតែជាតារាសម្ដែងប្រុសចាស់វស្សាដូចគ្នាប៉ុន្តែរូបលោកទាំងពីរនៅតែអាចសាងភាពល្បីល្បាញបានមិនចាញ់គ្នាទេបើគិតមកដល់សប្ដាហ៍ថ្ងៃនេះចាសជាបន្ថែមពីនេះដែរដោយសារតែមានភាពមមាញឹកជាមួយនឹងកិច្ចការផ្ទាល់ខ្លួនតារាប្រុសជើងចាស់ទាំងពីរឌួងនេះកំរនឹងបានជួបគ្នាណាស់ចាយ៉ាងណាមិញស្រាប់តែកាលពីប៉ុន្មានម៉ោងមុនសាវិនហ្វីលីបបានបង្ហោះរូបថតជាច្រើនសន្លឹកជាមួយទេព្រិនដារោក្នុងនោះដែរគេឃើញថាអ្នកទាំងពីររូបនេះពិតជានៅតែមានរូបសម្បត្តិស្រស់សង្ហាក្មេងជាងវ័យមិនសមនឹងវ័យច្រើននោះទេចាចាអ្វីដែលពិសេសសាវិនហ្វីលីបបានអមមកជាមួយសារដ៏មានអត្តន័យជាក់ដោតចំចំចំពោះដារោថាខ្ញុំនៅតែគោរពស្រឡាញ់បងទេព្រិនដារោត្រង់ដែលគាត់ជាសិល្បករភាពយន្តដ៏លេចធ្លោម្នាក់ដែលមិនចេះបង្កចំនួនជាមួយអ្នកសិល្បៈណាម្នាក់ឡើយនេះគឺជាចំណុចខ្លាំងដែលគាត់អាចរក្សាបាននៅប្រជាប្រិយភាពនិងភាពថ្លៃថ្នូរក្នុងនាមជាតារារៀមច្បងគំរូម្នាក់មកដល់ពេលនេះទឹកត្រជាក់ត្រីគុំចាចាដោយឡែកគ្រាន់តែសាវិនហ្វីលីបបង្ហោះសារបែបនេះភ្លាមធ្វើឲ្យហ្វេនហ្វេនអានហើយរំភើបជំនួសទេព្រិនដារោនិងពិតជាគ្រប់គ្រងដល់តារាជើងចាស់ទាំងពីរនេះខ្លាំងណាស់ចាចាក់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា